កូរ៉េខាងត្បូងមានអ្វីកើតឡើងនៅជប៉ុនមានអ្វីកើតឡើងនៅប្រទេសថៃវៀតណាមហើយនឹងដែលសំខាន់បំផុតគឺនៅអ៊ីរ៉ង់ចា៎អ៊ីរ៉ង់ដែលកើតរឿងជាមួយអាមេរិកថ្ងៃមុននោះនៅប្រទេសហ្នឹងណាបាទសិនណាជាអ្នកដែលជឿ credit របស់ BBC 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 សូមជម្រាបម្ដងទៀតណា BBC ថ្លៃជាង CNN BBC ថ្លៃជាង CNN CNN គឺមីក្រូរបស់អាមេរិកចា៎តែ BBC មីក្រូរបស់អង់គ្លេសតែ credit ថ្លៃជាងបាទ credit ថ្លៃជាងរបស់ពិភពលោកប្រាប់ថានៅអ៊ីរ៉ង់ស្លាប់210នាក់ពី2ថ្ងៃមុនតើអានឹងជា fake news ឬមិនមែន fake news ចា៎ពីចំណាខ្លួនឯងហើយបើមួយគុណនឹង3 2អត់ទៅទៀតអាគុណនឹង3គុណនឹង3តទៀតគុណ3តទៀតមិនទៅមិនទៅអស់មនុស្សពិភពលោកស្រុកខ្មែរយើងក៏ miracle ដូចគ្នាអច្ឆរិយៈដូចគ្នាអភិនិហាដូចគ្នាយើងអត់មានឆ្លងទេចៃផ្ដាំពីសព្ទាមុនប្រាប់ថាសុខមកយើងអត់មានទេកុំផើលចាតែបើយើងធ្វើសមយុទ្ធមិនដែរតាពីសមយុទ្ធសមយុទ្ធអឺតខ្វិកផែនដីរំជួលសិស្សសាលារត់ពួនខំតុកនាំគ្នារត់ទៅកន្លែងណាត់ភពណាពីកាត់អសន្នរត់ទៅកន្លែងណាត់ភពក្នុងសាលានីមួយៗកន្លែងគេមានកន្លែងណាត់ភពពីអីអសន្នទៅរួមគ្នានៅកន្លែងហ្នឹងអឺ trial ភ្លើងឆេះផ្ទះភ្លើងឆេះសាលារៀនអឺប្លង់របស់គ្រួសារនីមួយៗបកកាត់ភ្លើងឆេះផ្ទះអាកំពុងបលុតអាគីភ័យមានកន្លែងនេះអាផ្លូវរត់ទៅកន្លែងនេះអាខុនដូដែលគេសាងវាមានអាលីបចរាយន្តឡើងបើតើវាមានអាចដើរអសន្នអាគេប្រាប់ថាចរាអសន្នមាននៅកន្លែងនេះចា៎អឺផ្លូវនេះអូតែលផ្កាយ5ទាំងឡាយវាមានអីទាំងអស់គេហៅថាហើយយូយូមួយឆ្នាំគេធ្វើ trial ម្ដងគេសមយុទ្ធម្ដងនឹងនិយាយរឿងសុខគេទេខ្មែរយើងមានមួយមួយដែរតែខណៈពេលនេះបើសិនណាជាយើងអត់ដឹងថាអាណាមួយ fake news អាណាមួយមិន fake news យើងអត់ដឹងដល់តែយើងអត់ដឹងអញ្ចឹងចាអេសុំថាបើអញ្ចឹងយើងធ្វើ trial ខ្លួនឯងទៅចា៎យើងធ្វើសមយុទ្ធខ្លួនឯងទៅយើងពាក់ម៉ាស់ខ្លួនឯងទៅយើងលាងដៃខ្លួនឯងទៅយើងការពារក៏យកដៃជូតព្រះជូតចំណោះទៅយើងកុំទៅកន្លែងមានមនុស្សច្រើនច្រើនទៅយើងកុំទៅអ៊ីអនទៅយើងកុំទៅមីនីម៉ាទៅយើងកុំទៅកន្លែងអាមេហ្សុនទៅចាចាហើយបើយើងទៅយើងពាក់ម៉ាស់ចូលទៅយើងការពារយើងមានចែលាងដៃបើសិនមិញនៅតកែវឃើញកំមុំ2នាក់ជិះម៉ូតូមកដល់គេជិះម្ដងគេពាក់ម៉ាស់ចែសរសើរអីយ៉ាគាត់បើវិញតាន់សម័យណាចេះជួយខ្លួនឯងដល់តែចតម៉ូតូឲ្យដោះម៉ាស់ចេញចូល Amazon ចាតែវាច្រើនស្រីស្រីពេលគេជិះម៉ូតូគេពាក់វាការពារកុំឲ្យមុខខ្មៅទេហ្នឹងការពារកូវីដហ្នឹងទេហីចាដល់តែចូលទៅក្នុងហ្នឹងចាប្រាប់ម្ដងទៀតថាទ្វារ Amazon ជាសាសវ៉ាក់មិនដឹងអ្នកណាគេទៅប្រើប្រាប់ថាព្រើក្តិតបើកុំប្រើដៃបើកព្រើគូចំនួនអញហៅក្តិតអត់ត្រាស់កន្ធីងតែចំនួននេះអញអញពួកបបធរពួកអូអភិរិយអភិរិយអឺប្រើក្តិតគូតប្រើក្តិតបើបើបើអ្នកណាលួយប្រើកែងណៃបើប្រើកែងប្រើកែងប្រើគូតគេមើលអឺប្រើគូតគេមើលហ្នឹងហើយតែបើគូតស្អាតស្អាតដោយគូតអាកោទៅក៏ក្បីក៏គូតតែប្រើគូតចាចាគេលួយអាប្រើគូតលួយអាកាន់ណៃពីកាហ្វេសងខាងនេះអត់ដល់គេដាក់ថង់ផ្លាស្ទិកទេព្រោះវាពឹសពុលយ៉ាងហ្នឹងកាន់នេះអញ្ចឹងយើងប្រើគូតបើអឺមិនចង់មកប្លុកធុរ business របស់អ្នកណាទេប៉ុន្តែយើងត្រូវតែសមយុទ្ធ
ចាសមយុទ្ធស្រុកខ្មែរយើងអត់កើតទេប៉ុន្តែចាំបាច់ត្រូវតសមយុទ្ធពីព្រោះមីរីកូឬអភិនហាខ្លះវាអាចចាញ់នៅអ្វីក៏បានដែរចាក្នុងគណៈបើបោះត្រឡប់ទៅក្រោយវិញចែប្រាប់ថាអត់ដឹងអាណា fake news អាណាមិន fake news អត់ដឹងវាអត់ដឹងពិតប្រាកដមែនតើបើអរង200នាក់210នាក់អានេះអ្នកបញ្ចេញព័ត៌មានហ្នឹងគឺ BBC ចាអញ្ចឹងយើងចោទថា BBC ហ្នឹង fake news ឬមួយយ៉ាងម៉េចបងប្អូនគិតពិចារណាមើលខ្លួនឯងណាអត់ចង់យល់មកស្រុកខ្មែរទេតែយ៉ាងណាក្តីក៏នៅតែសង្ឃឹមថាខែក្តៅវាជួយបានតែគេថាវានៅក្តៅបានណាលោកគ្រូចៃអត់បានប្រាប់ថាវាជួយឯកាទេគាត់ថាវាបន្ថយចង់ប្រាប់ថាក្រុនផ្ដាសាយបាសីបើអ្នកឯងយកពងមន់មកអត់លៀងទឹកឲ្យយកដាក់ក្នុងទូទឹកកកចាវារៀលដល់មួយជា100ក្នុងទូទឹកកកបាំងទូទឹកកកមកនឹងក្រុនដាសាយពីចុងដូចឲ្យយកពងមន់ទៅលៀងទឹកសិនឲ្យចាំយកទៅដាក់ទូទឹកកកពីព្រោះអាពួកមានរោគទាំងឡាយវាជួយចិត្តសើមជួយចិត្តត្រជាក់វាជួយចិត្តសើមតែមិនមែនមានន័យថាអាកាសក្តៅហើយវាទៅសម្រាប់អាកូរ៉ូណានឹងទេគ្រាន់តែអាយុរបស់វាខ្លីវាខ្លីជាងវាខ្លីជាងសំខាន់បំផុតបងប្អូនអ្នកស្ដាប់ជាក្រុមដែលចាប្រាប់ទៅឲ្យលៀងដៃគ្រប់ពេលវេលាលុយមេរោគកូរ៉ូណាទុំលើលុយ9ថ្ងៃអានឹងទេដែលវាសំខាន់វាទុំលើលុយ9ថ្ងៃណាដូចជាក្នុងអីបានលុយរង្វាន់អីមកយកមកថើបយកមកអីពួកអារង្វាន់ស្រាបៀអីទាំងឡាយយកមកថើបយកឲ្យស្ដាប់ពួកអានឹងគឺបងប្អូនគាត់ធ្វើតាមមេរោគចាតែប៉ិតលុយមេរោគច្រើនណាស់ណាលោកគ្រូពួកខ្លាំងតគ្នារហូតខ្លាំងណាឆ្លងកាត់បៀវអ្នកទៅវាខ្លាំងមែនតើអសមយុទ្ធទៅពីព្រោះវាមិនមែនមានតែកូរ៉ូណាកូវីដ19នឹងទេចា៎តិចទៀតមានអីថ្មីថ្មីទៀតតែយើងចាំមន់ចាំទាក៏វាមានអាក្រុមដាសាផ្សេងចា៎ H5N1 អីវាមានអា A212345តទៀតចាំទៀតណាដូចណែអាសាមកមើលសមើលមកកូរ៉ូណាហើយអានឹងកូរ៉ូណាវាចេញស្អីទៀតតែឧបបាទថាយើងឆក់ឱកាសពេលនេះបង្រៀនកូនចៅរបស់យើងឬកូនចៅដែលរៀនសាលាអន្តរជាតិអាថ្លៃថ្លៃនឹងទៅបង្រៀនម៉ែអូរបស់វាបង្រៀនបងប្អូនរបស់វាអកវាខ្លាយទៅជារឿងដែលជាទំនៀមទម្លាប់របស់អរិយប្រទេសទាំងឡាយទោះបីអត់មានរោគណាកាលាក៏ដោយមិនគេញ៉ាំបាយគេលាងដៃឃើញណាសំណងខ្លះគេមានកន្លែងលាងដៃមិនញ៉ាំបាយអត់ចាមានធ្វើឲ្យយើងស្គាល់ថាអ្វីហៅថាអនាម័យចាណាស្រុកយើងវាខ្សោយដល់យើងចេញពីប៉ុតប៉ុតមកហើយយើងខ្វះការបង្រៀនខ្វះការចងល់នំរបស់មីឌារបស់ក្រសួងផ្សេងៗយើងខ្វះកន្លែងនឹងខ្លាំងអញ្ចឹងយើងឆក់ឱកាសកន្លែងយើងបង្រៀនកូនចៅយើងកូនចៅដែលរៀនសាលាអន្តរជាតិយើងបង្រៀនម៉ែអូនបង្រៀនបងប្អូនហើយក្នុងរយៈពេលនេះបើបងមិនចង់ធ្វើសមយុទ្ធពិតប្រាកដមែនតើជប់ទទួលភ្ញៀវចាចៃប្រាប់ណាឲ្យច្បាស់ម្ដងទៀតសម្រាប់ផ្ទះចៃអត់ទទួលភ្ញៀវហាមកថាយុគនេះក៏មកផ្ទះខ្ញុំសុំបោះអត់ត្រូវការគ្រួសារណាដែលមានកូនទៅស្បែកស្លុយនៅខាងក្រៅបើអត់ស្ដាប់ទៅនៅក្រៅអត់ឲ្យចូលផ្ទះនេះការសមយុទ្ធរបស់គ្រួសារចៃនេះការសមយុទ្ធរបស់គ្រួសារចៃអត់ទាន់កើតមែនស្រុកខ្មែរយើងប៉ុន្តែខ្ញុំចាំបាច់តែធ្វើសមយុទ្ធនេះទុក
ព្រមទាំងស្ដាប់ជាទីគោរពចាំបាទអត់ទេច្រើនឆ្នាំហើយចាយប្រាប់ទៅឲ្យសាងអាណាចក្រដោយខ្លួនឯងខ្លួនយើងចាសាងរាជអាណាចក្រសាងអាណាចក្រខ្លួនយើងក្នុងដីរបស់យើងយើងជាស្ដេចនៅក្នុងដីរបស់យើងមានរបងថ្មព័ទ្ធជុំវិញចាំមន់ចាំទាជីស្រះធ្វើស្រោដាំដាំឈើដាំសពគ្រប់បែបយ៉ាងទាំងអស់សមយុទ្ធរបស់ចាអេគឺថាបើសិនណាជាវាកាត់អីឡើងអញនៅក្នុងអាណាចក្ររបស់អញមួយឆ្នាំដោយមិនចាំបាច់ទៅក្រៅក៏រស់នៅបានដែរបងបងធ្វើបានអត់និយាយចឹងក៏អាណិតអ្នកក្រជួលតែគេមួយខែ100មួយខែ80យល់ទេហើយនិយាយតែបានហើយពួកឯងមានលុយចាហើយមានដីថាអញម៉ែអញអូអញលក់ដីអស់ហើយអញមានអីមានតែមកទីវាលក់ដីឲ្យកូនមកថាទិញឡានតាក់ស៊ីបើកលាប់ងាប់ចាខ្លួនបានដែរតែមានស្រីទៀតក៏មានស្រីទៀតងាប់បាត់មកអីកូនមកសាម៉ែម៉ែស្រឡាញ់មានណាហ្នឹងវាចេះយកចិត្តម៉ែខ្មែងព្រោះមុនពេលយកទាំងឯងនេះវាមើលឃើញសម្លឹងទ្រព្យសម្បត្តិរបស់នាងឯងនឹងម៉ែនឹងឯងមានដីប្រមាណហិកតាខ្ទេចមានសល់បានអីសល់ឥឡូវហ្នឹងគឺដល់លក្ខណៈថាដល់ពេលចាយប្រាប់ថាសាងអាណាចក្រខ្លួនឯងធ្វើលងពត់ជុំវិញចិញ្ចឹមមាន់យកពងមាន់ញ៉ាំចិញ្ចៀចិញ្ចឹមជ្រៃចិញ្ចត្រីមានណាបើអស់លីងបានដែរចាបានអីធ្វើសល់តែមកបន្ទប់ខ្ញុំទៅទិញដីដីលោបងបងលួបងលួកំពុងតែរលូនឥឡូវមានចាយអត់ដឹងថាពីកើតអីឡើងអ្វីដែលអ្នកវិទ្យាសាស្ត្រមិនមែនពុតទំនីមិនមែនហោរាទីតែអ្នកវិទ្យាខាខាងអពិភពលោកចាគ្រប់ប្រទេសទាំងអស់ដែលប្រកាសការប្រាប់ថាឆ្នាំ2020កើតបញ្ហាចាហើយក៏វាកើតរឿងអាមេរិកហើយនឹងចិនវាយគ្នារឿងសេដ្ឋកិច្ចអើដល់ខ្មែរយើងកាត់ EBA របស់យើង 20% រងចាក់2 300កន្លែងបិទមើលនេះអត់មានការងារធ្វើផ្អើលយើងស្មានថាអូគេទីត្រូវមែនវៃគឺសេដ្ឋកិច្ចអាមេរិកហើយនឹងចិនគ្រឿងម៉ែវាអាតដឹងមានកូវីដចាហើយអាពួកអ្នកវិទ្យាការនេះអីក៏ប្រកែកទីម៉ែហើយដឹងមានកូវីដវាដឹងមានកូវីដមានរោគដែលនឹងបំផ្លាញពិភពលោកដោយការអាសន្នរោគយុគសង្គ្រាមលោកលើកទី2ដែលមានមនុស្សស្លាប់រាប់លានលានអ្នកតួលេខឲ្យរមកអត់ទាន់ដឹងបានតើអាសន្នរោគងាប់ប្រមាណអ្នកពិភពលោកអត់ដឹងទេព្រមមិនដែលស្ដាប់បើសិនណាជាកើតធំហើយ control មិនបានមានអ្វីកើតឡើងមានអ្វីកើតឡើងវាសោកនេតកម្មដោយវិធីណាដោយរបៀបមិនរូបភាពដែលយើងឃើញអ្នកណាធ្លាប់មើលកុនហុងកុងក្នុងពេលកាលអសន្តរោគបានសម្រាប់ចោលបិទដោយហូហាន់យ៉ាងបិទច្រកខ្ទេចខ្ទីចេញអត់បានចូលអត់បានដាក់នៅក្នុងមកអត់នៅកន្លែងទីភ្លើងរត់អត់បានកប៉ាល់ហត់រត់បានដាក់នៅកន្លែងហ្នឹងហើយក៏ចំនួនអាសនរោគគឺអត់ដងគឺបិទចោលបិទចោលបិទចោលហើយបំបាត់វាចោលងាប់ទាំងអស់ហ្មងតែយុគនេះវាមិនមែនចឹងយុគនេះវាមាន8ចូលទៅរូប8ងាប់7 8នាក់ហ្នឹងចាគឺយុគនេះគឺគេមិនមែនបិទឲ្យដាក់ចោលទេបិទឲ្យទៅជួយមាន8ដូចអាទូក Princess នៅជប៉ុនចឹងគឺអត់ឲ្យចោះបន្តែទៅជួយយល់ទេចា
យុគនេះគ្រាន់បើថាមានអ្នកទៅជួយចែចង់ឲ្យឃើញរូបភាពចែឲ្យចង់រូបភាពឃើញរូបភាពថាណែបើសិនណាជាវាកើតបើសិននេះណាបើសិនជាអភិនហានឹងវាពិតប្រកបមែនតែនហើយបើសិនជាវាកើតរូបភាពចេញមករបៀបម៉េចនិយាយដើម្បីឲ្យឃើញរូបភាពច្បាស់អត់ខុសអ្វីពីថ្ងៃទី15ឡើយហើយអាមែនអេសាចាថ្ងៃនឹងប្តីចេញទៅធ្វើការកសាងចាល្ងាយឡើងចូលទៅអត់បានគេបិទបាត់ហើយប្រពន្ធកូនរងចាំប្តី17មេសាបះរោមប្រិមិត្ត17មេសាទៅធ្វើការណាបាត់ដបងបាត់ដបងអត់តាន់កើតដល់17មេសាជាលះមនុស្សចេញពីភ្នំពេញបោកថាអាមេរិកមកដាក់គាត់បែកចាមកដល់ផ្ទះស្ងាត់ជ្រាបប៉ុន្តែបើត្រូវមានណាអត់ប្រទេសណាមិនត្រូវរង្វាន់លេខ1រឿងរាល់ខែមានអ្នកត្រូវរង្វាន់លេខ1ចាប់បើរង្វាន់លេខ1វាច្រត់បានជប់ចេញទៅដើរលេងត្រូវតែកាត់ដៃកាត់ជើងវាសំណាងតែយ៉ាងណាក៏ចាត់ទុកថាសុខភាពយើងសំណាងដែរព្រោះថាយើងសាងបានបែបនេះដែរមែនអន់ណាតែបើសិនជាវាកើតឡើងហើយវាការពារទៅវាធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចខ្លះខ្លះ 10-20% វាត្រូវតែទទួលចាអីនិយាយបញ្ជាក់ម្ដងទៀតបើសិនណាគណៈពីនេះឬពីណាក៏ដោយសមអាយុទុកជាមុនទៅដូចអ៊ំថាប្តីអពៅចាយកលុយម៉ែអពៅលក់ស្រែយកទៅទិញឡានដឹកដីតែសំឡាងល្អប្តីគេល្អចាចាវាចេះរកស៊ីអូស៊ីមានបានបើកឡានទាំងយប់ទាំងថ្ងៃដឹកដីមួយជើង2 30000មួយជើង2 30000មួយជើង2 30000មួយថ្ងៃមួយថ្ងៃរកបាន20 30ជើងរួមលុយទៅវាច្រើនណាស់តែវាចូលក្រៅគេអស់ពាក់កណ្ដាលបាត់តើអាបើឆ្លងអាហ្នឹងយើងអត់ទាន់យើងឆ្លងទេគឺគិតតែពីសបាយអត់គិតទុកលុយពេលដែលមានអាសន្នត្រូវដោះស្រាយយ៉ាងម៉េចអត់សំទុកបើសិនណាជីវៈអត់មានកូវីដក៏ដោយសូម្បីតែសេដ្ឋកិច្ច EBA ដែលគេកាត់យើង 20% នឹងហើយនឹងវាប៉ះពាល់ទៅដល់ឡានដឹកដីដែរកុំច្រឡំវាប៉ះពាល់ទៅដល់ឡានប៉ះពាល់ទៅដល់កម្មករធ្វើការកសាងចា10ដុល្លារមួយថ្ងៃកុំទៅជួលគេមិនយកទេចាមួយខែ300នេះបុគ្គលិកធ្វើការកសាងគេអត់យកទេវាប៉ះពាល់ទៅដល់រោងចក្រវាប៉ះពាល់ទៅដល់ជួយនឹងឯងទីគ្រប់ផ្នែកទាំងអស់វាប៉ះពាល់ទាំងអស់អ្នកផ្ទះជួលម្ចាស់ផ្ទះជួលអ្នកលក់ម៉ូតូផ្ទះជួលអ្នកលក់នំបាកោអ្នកលក់បញ្ចុកអ្នកលក់ទឹកអំពៅហ្នឹងប៉ះពាល់ទាំងអស់ឯងសុខខ្លាញ់អ្នកលក់ទឹកអំពៅអ្នកអីទាំងលក់បន្លែលក់ម៉ូតូទាំងអស់ផងអ្នកដែលចោដាមអត់ហ៊ានចោដាមទេពីព្រោះវាស្ងាត់ជ្រៀតនៅអ៊ីអនចាអញ្ចឹងអត់ហ៊ានចោដាមទេអ្នកដែលចាំបាន Amazon អត់ហ៊ានទេអត់ទៅបងអង្គសិនទុកសិនចង់វាទាំងអស់ដល់តែវាប៉ះពាល់ឡានដឹកដីចោចោល Excavator ចោចោលគូបតាចោចោលណែឡានតាក់ស៊ីចោចោលខ្លះទៅជាតាទុកតាមួយឆ្នាំវាខ្លះទៅជាលក់អេចាយឲ្យក៏ដល់ចូលកាត់ខ្លះភ្លើងខ្ទីខ្ទីគ្មានសល់លុយដែលជ័យធានាគេមកវាត្រូវតែសងគេចាហើយធ្វើមិនទៅបានឯសងហើយលុយរកបានពីមុនចូលក្រៅអូខេអត់ទៀតហ្នឹងហើយក្រៅគេរកលុយបានគ្រប់គ្នារកលុយបានបន្តែស៊ីចាយអត់បាននៃកន្លែងសាច់អាំងកន្លែងដើរលុយគឺផោលគ្រប់កន្លែងធុងដាស់គ្រប់កន្លែងអីក៏គឺសប្បាយណាស់សម្រាប់ខ្មែរយើងចា
អត់មានទុក 30% សម្រាប់គេរកបាន100គេទុក30ពាក់សានពាក់សានតែសុខខ្មែរយើងរក100ចាយ120អង្គតែខ្ជិលលឺធនាគារបានមានអាធនាគារចិនចូលមកទៀតប្រាប់ថាឯងខ្ជិលឯងអត់អីក៏ឯងខ្ជិលបានបាច់ចាំបាច់មានផ្លោះគាត់គេចុះមកដល់ផ្ទះយើងលើកឧទាហរណ៍ឲ្យស្ដាប់តែយើងអត់លឺសងគេកាត់អីឡើងប្រិមិត្តពូម៉ាក់ជាទីគ្រប់ទាំងឡាយវានេះចាយសូមបណ្ដាំថាទោះបីសុខខ្មែរយើងអត់មានកាត់ដៃពីព្រោះសុខខ្មែរមានអភិនិហាក៏ដោយតែអាណាវាប្រាប់ថានឹងគេហៅដល់រូបខ្យល់ខខ្យល់9អានឹង fake ឬមិន fake អត់ដឹងទេចាអត់ដឹងទេគាត់លើពងល្បីអាណាអត់ដឹងទេអាភ្លឺណាទៅហៅកូវីដភ្លឺម៉េះអានឹងគេហៅខ្យល់កតាខ្យល់កវាខ្លាចទៅជាខ្លាចខ្យល់កចាឃើញខ្យល់ករត់ចេញអស់លីកូវីដអីកូវីដ19បកប្រែនៅស្រុកខ្មែរគេបកប្រែថាខ្យល់ក19ខ្យល់ក19តាមប៉ាត់គ្នាខ្យល់កអត់ខ្លាចតែមានជួយណាវានិយាយមកធ្វើឲ្យគេជឿរបស់គ្នាចាអាណាអីក៏ប្រកែម៉េះគូយោមកធ្វើជារដ្ឋមន្ត្រីក្រសួងពលរដ្ឋមានពលវិបកាយយ៉ាពលបៃពលមានហ្នឹងវាក្រោយចែនិយាយអំពីប្រដៀមដាមមិញថាម៉ាស់របស់ត្រាំចែយុទ្ធពពយុទ្ធពពណែជាងនេះស្ដាប់ប្រហែលជាឆ្ងល់ឆ្ងល់យល់ឃើញថាចែកំពុងវាប្រហែលសម្ដែងយល់ដែរទេបងវិញចែនិយាយរឿងនេះជូនចែវាក្រោយឬមកបាល់បាទណាពេលវេលាសក់ខ្លីចាអរគុណច្រើនដែលលើប្រិមិត្តយើងសុំបែអនុញ្ញាតសម្រាប់មកផ្លេតសិនណាហើយវគ្គក្រោយមានខមមិនប្រិមិត្តរបស់យើងយើងអានជូនហើយនឹងលោកគ្រូគាត់បកស្រាយរឿងពាក់ព័ន្ធនឹងត្រាំជូនទៅកម្មប្រិមិត្តអ្នកស្ដាប់របស់យើងផងដែរអញ្ចឹងកុំភ្លេចជួយសាមួយសាមួយទាំងអស់គ្នាហើយផ្ញើលេខទូរស័ព្ទបទផលផងអំពូមីងរបស់យើងត្រូវការកម្មងទិញនៅបទផលសុខភាព ABC គ្រប់មុខទាំងអស់មនិតមានផ្ដល់សេវាកម្មដឹកជូនណាជាពិសេសគឺទៅដោះកោសាបសសាឡាកោស៊ីស្មៃនៃ2អត់ស៊ីស្ដាយលឿងជាមអូទៅណាមកកេះ 72,000 ប្រិមិត្តទិញតែមកកេះឡើងទៅគឺយើងមានសេវាដឹកជូនដែរនឹងសប៊ូដុនតាល្អសម្រាប់សុខភាពរាងកាយសម្រាប់មេរោគអាក្រក់រះសាបាក់តេរីល្អម្ដុំគឺ 5,500 ណាហើយបើប្រិមត្តទិញ10ដុំតម្លៃលក់ជូនតែ 50,000 ទេសម្រាប់ពលមានបន្ថែមឬត្រូវការទិញឲ្យប្រិមត្តជួយតាក់តងមកមនិតផងលេខទូរស័ព្ទ092 23 24 092 23 24ហើយផ្ញើសាខា23តាឡាបំមនិតមួយផងណាប្រិមត្តទីតាំងគឺនៅផ្លូវនរោដមចានៅក្បែរស្តុបចំការមនណាប្រិមត្តជួយគ្រប់គ្រងផងមានលោកបតផល ABC គ្រប់មុខនិងទទួលចុះឈ្មោះបរិញ្ញាបត្របផងដែរចាឬតាក់ទងលេខ call center 070 200 300 070 200 300សម្រាប់លោកអ្នកកំពុងស្វែងរកខុនដូទំនើបតម្លៃសមរម្យនៅកណ្ដាលក្រុងមែនទេនេះណែខុនដូអលបងតំពុនការសាងសង់បានបញ្ចប់ហើយអាចចោះស្នាក់នៅបានចុងឆ្នាំ2020អាចបង់រំលោះ 100% ដោយគ្មានប្រាក់កក់ខុនដូអលបងតំពុនស្ថិតនៅល្អសម្រាប់ការឈុំទឹកដោះគោដោយទីរក់នឹងកុមារតូចតូចទឹកក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយហើយប្រៀបបាននឹងឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំទឹកក្រៃធម្មជាតិអូសេឡាជាកំណត់ទ្រាប់នៃទឹកក្រៃធម្មជាតិនៃប៉ែកនិរតីនៃប្រទេសកម្ពុជាពន្ធសម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុន Confluent Confluent ជាក្រុមហ៊ុនគ្រប់គ្រងសម្ភារៈទូរស័ព្ទគ្រប់ជំរើគ្រប់ម៉ូតប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រិតសម្រាងយកសម្ភារៈល្អលេខ1
ម្សៅតាណាកូហ្វ្រង់បេបេជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721ថ្នាំដុសធ្មេញមោចូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈព្រាវធ្មេញឈាមតាមអញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធុំក្លិនមាត់និងធ្វើឲ្យធ្មេញសបែបធម្មជាតិ012 816 671 070 85 50 80